Look straight three than I mean you'll be set by Nita to ban Louis Hojol Monday. ព្រៃមិត្តជាច្រើនប្រកាសជាបានស្គាល់ពីកេឈ្មោះដ៏ល្បីរបស់លោកស្រីត្រីដាណារួចមកហើយដែលរាល់ថ្ងៃនេះលោកស្រីជាស្ត្រីជោគជ័យម្នាក់នៅក្នុងវិស័យមុខជំនួញហាងមាសពេជ្រនិងជាម្ចាស់ផលិតផលជាច្រើនផងដែរសប្តាហ៍នេះលោកស្រីពិតជាស្ត្រីគំរូម្នាក់ជាកម្លាំងចិត្តឲ្យស្ត្រីជាច្រើនទៀតយកគំរូតាមថ្ងៃនេះលោកស្រីត្រីដាណាបានចែករំលែករបស់ពិសេសមួយដែលលោកអ្នកមិនធ្លាប់បានដឹងពីលោកស្រីត្រីដាណាហើយចេះតែឆ្ង
បស់ខ្ញុំមានមនុស្សជាច្រើនតែងតែសួរខ្ញុំថាហេតុអ្វីបានជាខ្ញុំលក់អ្វីក៏ដាច់ទំនុកចិត្តរបស់អតិថិជនគឺសំខាន់បំផុតតើបងប្អូនហ៊ានទេនៅក្នុងការលក់របស់ល្អដែលមិនទទួលបានផលចំណេញតិចតើបងប្អូនហ៊ានទេនៅក្នុងការប្រាប់ទៅអតិថិជនដោយត្រង់ត្រង់តើបងប្អូនហ៊ានទេនៅក្នុងការទទួលខុសត្រូវចំពោះផលិតផលបងប្អូនដែលកំពុងតែមានបញ្ហាតើបងប្អូនហ៊ានទេនៅក្នុងការលក់ដែលចំណេញតិចខ្ញុំបានអនុវត្តការលក់បែបនេះតាំងពីដើមមកការលក់របស់ខ្ញុំតាំងតែពីមុនខ្ញុំមានអតិថិជនតិចតួចបំផុតរហូតដល់អតិថិជនច្រើនបែបនេះខ្ញុំកសាងចាប់ពីការលក់ដែលมันមានផលចំណេញច្រើនមនុស្សមិនតិចទេដែលគិតពីផលចំណេញខ្លាំងជាងគុណភាពបែបនេះគឺយើងនឹងបាត់បង់អតិថិជនប្រសិនបើផលិតផលរបស់បងប្អូនមានគុណភាពហើយតើបងប្អូនខ្លាចទេនៅក្នុងការបាត់បង់អតិថិជនចំពោះខ្ញុំវិញគឺខ្ញុំមិនខ្លាចបាត់បង់ទេដោយសារខ្ញុំបានចងបេះដូងអតិថិជននៅក្នុងផលិតផលរបស់ខ្ញុំរួចហើយដោយខ្ញុំសុខចិត្តលក់របស់ល្អហើយខ្ញុំយកចំណេញតិចអាចនិយាយបានថាការរកស៊ីរបស់ខ្ញុំឆោតហើយងងប៉ុន្តែខ្ញុំធ្វើបែបនេះវាបានផលពិតប្រាកដមែនខ្ញុំកសាងអតិថិជនម្ដងមួយដោយខ្ញុំមិនចង់បានអតិថិជនដែលចូលទិញមកច្រើនហើយទៅវិញបាត់អស់នោះទេខ្ញុំចាប់ផ្ដើមកសាងអតិថិជនពីតិចទៅច្រើនខ្ញុំរកស៊ីប្រកាន់ភ្ជាប់នៅទម្លាប់ទទួលខុសត្រូវខ្ពស់និងគុណភាពផលិតផលខ្ពស់អ្នករកស៊ីដូចគ្នាតែងតែសួរខ្ញុំថាហេតុអ្វីបានជាខ្ញុំលក់ដោយមិនបានផលចំណេញច្រើនដូចនេះប្រាប់បងប្អូនត្រង់ទៅចុះសុខចិត្តឲ្យគេថាខ្ញុំល្ងង់ប៉ុន្តែខ្ញុំស្រឡាញ់អតិថិជនរបស់ខ្ញុំហើយអតិថិជនរបស់ខ្ញុំនឹងមានជំនឿទុកចិត្តមកលើរូបខ្ញុំនេះជាចំណុចដែលខ្ញុំកសាងអតិថិជនពេលដែលមានអតិថិជនហើយទោះចំណេញតិចក៏យើងលក់ដាច់រាល់ថ្ងៃសរុបមកខ្ញុំចង់ប្រាប់បងប្អូនថាសុខចិត្តចំណេញតិចតែឲ្យមានអតិថិជនចេញចូលច្រើនគឺក្តីសុខរបស់អ្នកលក់ហើយCause I got something to prove I gotta take what I hate and finally make a move I think of you and all the shit you don't do Well I'm a man